ខ្ញុំបាទមើលអាយសុភាសូមអនុញ្ញាតគ្រប់លើជំរាបសួរនឹងខ្ញុំចន្ទិកាក៏សូមអនុញ្ញាតគ្រប់លើជំរាបសួរសម្តេចអាចរងលោកជំទាវលោកសេនីនាងកញ្ញាក៏ដូចជាពុកបងប្អូននិងប្រិមត្តទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីវិលជួបគ្នាសាជាថ្មីជាមួយនឹងកម្មវិធីអាចកំបាំងក្រៃឆានារាកម្មវិធីរបស់យើងផងដែរក៏តែងតែមានការផ្សាយបន្តជូនរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង7ដល់ម៉ោង8ក៏ដូចជាមានការចាក់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យនៅតាមពេលវេលានៅម៉ោងដដែលផងដែរទៅពុកបងប្អូនបានជ្រាបហើយថាកម្មវិធីអាចកំបាំងក្រៃឆានារាតែងតែអញ្ជើញជាមួយតារាកិត្តិយសដែលមានឈ្មោះបោះសម្លេងនិងមានការគ្រប់គ្រងពីសំណាក់ពុកម៉ែបងប្អូនទាំងតារាសម្ដែងតារាចម្រៀងតារាកំប្លែងក៏ដូចជាតារាម៉ូដែលផ្សេងៗដើម្បីធ្វើការបកស្រាយជាមួយរឿងរ៉ាវផ្សេងៗដែលសាងសារព័ត៌មានបានធ្វើការចុះផ្សាយក៏ដូចជារឿងរ៉ាវផ្សេងៗក៏ដូចជាប្រវត្តិទូទៅរបស់តារាគ្រប់រូបហើយសម្រាប់ថ្ងៃនេះគឺយើងមានវត្តមានតារាមួយរូបទៀតហើយគឺជាតារាស្រីដែលមានរូបសម្រស់ស្រស់ស្អាតស្រស់សោភាមែនទែនហើយគឺជាតារាចំណូលថ្មីតែមានភាពល្បីល្បាញនិងមានការគ្រប់គ្រងច្រើនមែនទែនពីសំណាក់ពុកម៉ែបងប្អូនតាមរយៈរឿងភាគបាទចាបងសុខសប្បាយទេសុខសប្បាយចុងកាចាសុខដូចគ្នាម៉ោងនេះគឺម៉ោង7ហើយមែនអត់ម៉ោង7ប្រជាជនខ្មែររបស់យើងគឺអ្នកខ្លះក៏គាត់បានទទួលទានបាយហើយអ្នកខ្លះក៏កំពុងតែញ៉ាំបាទជាបងប្អូនគាត់ទៅមកចេញពីរៀនទេបាទចេញពីរៀនទៅដល់ផ្ទះហើយស្ទះផ្លូវអីទៀតដល់ផ្ទះម៉ោង7ហ្មងចាជួនកាលហ្នឹងក៏កំពុងតែទស្សនានៅលើទូរទស្សន៍អូហ្វ្រេនយូរបស់យើងថាគឺជាកញ្ចក់ទូរទស្សន៍រជាក់ភ្នែកតែម្ដងគឺថាកំពុងតែញ៉ាំបាយប្រាមើលកម្មវិធីរបស់យើងប្រដៅប្រកាសទៅចង់ដឹងថាអូតារាគណយុសម្រាប់សប្ដាហ៍នេះថាមានសំណួរអ្វីសម្រាប់ការសួរទៅគាត់ហើយតើគាត់បកស្រាយយ៉ាងណាខ្លះរូបសម្បត្តិរបស់គាត់ស្រស់ស្អាតយ៉ាងម៉េចទោះបើតិចតិចបងប្អូនយើងបានជួបទៅជាមួយនឹងគាត់ផងដែរដោយសារតែពុកម៉ែបងប្អូនក៏ដូចជាមិត្តភក្តិយុវវ័យឥឡូវនេះគឺគាត់ទំនើបមែនដែរគាត់ក៏មានអ្នកពិចារណាគាត់មានស្មាតហ្វូនដែរណាហើយអញ្ចឹងគាត់តែងតែគ្រប់គ្រងជាមួយ Idol របស់គាត់អញ្ចឹងគឺដូចសម្រាប់កម្មវិធីរបស់យើងតែងធ្វើការផ្សាយផ្ទាល់តែងធ្វើការផ្សាយផ្ទាល់ហើយយើងក៏បានជម្រាបជូនជាមួយនឹង trailer តាមរយៈថាតើតារាកិត្តិយសក្នុងសប្តាហ៍នេះគឺជាតារារូបណាអញ្ចឹងគាត់ដឹងអញ្ចឹងហើយសម្រាប់ម៉ោងហ្នឹងគឺជាម៉ោងសម្រាប់បន្តពីការសិក្សាអញ្ចឹងគាត់នឹងអាចធ្វើការទស្សនាតាមរយៈ page Facebook Friend New TV ឬក៏តាមរយៈ App Friend New TV អញ្ចឹងគាត់អាចមើលបានតែថាពេលខ្លះជាទូទៅខ្ញុំចិត្តញ៉ាំបាយបែបដែរមួយគឺសប្តាហ៍ចាព្រោះថាដោយសារតែបងប្អូនទាំងអស់គ្នាគឺគាត់ចង់ថាតន់សម័យណាចាជួនកាលគាត់បានទស្សនាតាមទូរទស្សន៍ទេគឺគាត់ទស្សនាតាមរយៈការគឺ live បន្តបន្តពី page ធំរបស់យើងតែម្ដងគឺ Friend New និង Khmer Talking គេថា live ម្ដងពី page តែម្ដងអញ្ចឹងបងប្អូនងាយស្រួលក្នុងការទស្សនាមែនទែនហើយអ្វីមួយទៀតគឺសម្រាប់អ៊ំអ៊ំចាចាណាគឺអ៊ំអ៊ំចាចាតាមបណ្ដាខេត្តមិនថាបណ្ដាខេត្តទេតាមរាជធានីភ្នំពេញគឺគាត់ចូលចិត្តមែនទែនតាមរយៈFresh New TV ដែលសារតែគាត់ចង់ដឹងជាមួយនឹងព័ត៌មានតើតាមប្រទេសកម្ពុជារបស់យើងក៏ដូចជាបណ្ដាប្រទេសផ្សេងៗហ្នឹងមានព័ត៌មានដូចជាការវិវត្តហ្នឹងដល់ណាហើយអញ្ចឹងសម្រាប់ Fresh New របស់យើងគឺតែងតែមានព័ត៌មានថ្មីៗគាត់ហេតុការរយៈពេល5នាទីម្ដង6នាទីម្ដងអញ្ចឹងណាវាតែធ្វើការផ្សព្វផ្សាយផុសរហូតអញ្ចឹងគាត់ដឹងថាអូឥឡូវនេះការវិវត្តដល់ណាដល់នៃប្រទេសគេហ្នឹងចេះចុះចុះគឺគាត់ដឹងច្រើនមែនតែតាមរយៈ Fresh New TV បងរត់ដឹងអត់ Fresh New របស់យើងណាគឺថាអរលួយហើយនឹងចង់ថាអ្វីដែលសំខាន់ជាងគេដឹងអីទេពិសេសតែម្ដងគឺថាយើងបើកទ្រុសទូហ្វ្រេញូរបស់យើងចោលគឺថាអត់ខាតទេដោយសារអីកាលណាដែលយើងបើកពោះហ្វ្រេញូគឺថាយើងបើកចោលក៏អត់មានខាតអីដែរព្រោះថាព័ត៌មានរហូតព័ត៌មានតាំងពីព្រឹកដល់ល្ងាចតោះយប់តែម្ដងអញ្ចឹងគឺថាព័ត៌មានគឺអត់មានអត់ប្រយោជន៍សម្រាប់យើងទេបាទហើយអ្វីដែលសំខាន់មួយទៀតកម្មវិធីក្នុងស្ថានីយ៍ទូទូ Fresh New គឺយើងមានច្រើនដោយសារតែយើងមានទាំងព័ត៌មានពេលខ្លះទៅយើងមានព័ត៌មានហើយបន្ទាប់មកយើងមានជាបទចម្រៀងដើម្បីកម្មវិធីគាត់មានអារម្មណ៍ថា stress អញ្ចឹងណាអាចជាមានជាបទចម្រៀងមានជារឿងហើយមានជាកម្មវិធីកំសាន្តដូចពេលនេះអញ្ចឹងកម្មវិធីកម្មក្រៃឆាតារាយើងតែងតែអញ្ជើញតារាមកដើម្បីធ្វើការបទសម្ភាសហើយគាត់ចង់ដឹងពី Idol របស់គាត់ទៀតទៅតែ surprise យ៉ាងទៀតដែរបាទអូខេចាអរគុណច្រើនមែនទេសម្រាប់បងប្អូនទាំងអស់គ្នាចាបន្តិចទៀតនឹងបានជួបជាមួយនឹងតារា
្តិយសតែសម្រាប់ពេលនេះជាមួយនឹងកម្មវិធីរបស់សូមអនុញ្ញាតសម្រាប់បន្តិចសិនបាទកម្មវិធីរបស់យើងដំណើរការបានគឺមានការជួបរួមឧបត្ថម្ភពីនេះខ្ញុំក៏សូមថ្លែងមកគុណទៅដល់បកាសបកាសគឺជាភេសជ្ជៈបើកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពី Yinsen និងមានសារធាតុច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងមានការកាចងចាំក៏សូមអរគុណដល់ក្រុមហ៊ុនស្រាវិស Special វាខាងជាគេនឹងស្រតុនជាងគេនេះខ្ញុំក៏សូមថ្លែងមកគុណទៅដល់ Safe Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាកន្លែងតម្លៃផ្សេងផ្សេងក៏សូមអរគុណដល់ហាងលក់សម្លៀកបំពាក់ Mr. Man Mr. Man គឺមានលក់សម្លៀកបំពាក់បរិយានិទានសម័យ Mr. Man គឺមានទីតាំងជាប់ជាមួយនឹង Stop DN កុំតាន់អាដកប៉តាណាបន្តិចទៀតជួបជាមួយនឹងតារាកិត្តិយសស្រវឹងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាតជាតិស្រវឹងតរួមទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែខ្វះហាប់បាក់សម្បូរសារធាតុរ៉ីនរ៉ូយ៉ាល់ជេលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភេសជ្ជៈពេញកម្លាំងស្រាបៀស្ពេសុលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសុលសូមគំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀស្ពេសុលខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យសូមស្វាគមន៍កាលបើត្រឡប់ជាមួយនឹងកម្មវិធីរបស់យើងជាថ្មីម្ដងទៀតសម្រាប់វគ្គនេះពុកម៉ែបងប្អូនទាំងអស់គ្នាប្រកបជាទន្ទឹងរង់ចាំថាតើសម្រាប់ជាមួយនឹងតារាកិត្តិយសសប្ដាហ៍នេះគាត់មានរូបសម្បត្តិស្រស់ស្អាតយ៉ាងណាហើយគាត់នឹងបកស្រាយរឿងរ៉ាវអកបាក់ផ្ទាល់ខ្លួនរបស់គាត់ដែលគាត់តែងតម្លាក់បាំងតាំងពីយូរមកហើយប៉ុន្តែជាមួយនឹងកម្មវិធីរបស់យើងនៅក្នុងសប្ដាហ៍នេះគឺថាទំលាឲ្យអស់តែម្ដងអញ្ចឹងដើម្បីកម្ចាត់បងប្អូនទន្ទឹងរង់ចាំយូរទៅជួបជាមួយនឹងគាត់ទាំងអស់គ្នាជម្រាបសួរចា៎សួរកញ្ញាប៊ូចាន់តាណែឥឡូវហៅ B បាទហៅ B បើជិះទៅធ្លាប់ហៅ BB ទៅពេលហៅឈ្មោះណែទៅអត់មានពិបាកដែរអូខេឥឡូវហៅ B ហ្មងណា B ធ្វើគេស្វាគមន៍ទៅកាន់ពុកម៉ែបងប្អូនតិចតើចា៎សូមជម្រាបសួរដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាចា៎ហើយបងទាំងពីរសុខសប្បាយចា៎សុខសប្បាយអូយឥឡូវសួរណែវិញសុខសប្បាយចា៎សុខសប្បាយដល់ណែដល់ B ឥឡូវក៏បានដែរឥឡូវឲ្យហៅមួយណែប្រកាសមួយណែប្រកាសនៅក្នុងសិល្បៈវិជ្ជាខាង B យ៉ាចាប់មួយចំណែកវិញអានឹងឈ្មោះក្នុងជីជានជីតែនអូឈ្មោះប្រុសទាំងពីរហៅ B ក៏ប្រុសហៅ Net ក៏ប្រុសតែបើ B យើងទៅលឹកលឹកយើង Net ឥឡូវបើចង់ស្គាល់ឈ្មោះ B អញ្ចឹងកុំអត់លឹកលឹកតែអីក៏បានអីក៏បានអូខេឥឡូវ B មួយយ៉ាងនេះមិនមានញឹកទេជាមួយសិល្បៈគាត់មានញឹកច្រើនដែរហើយដោយសារតែឥឡូវហៀបែងចែកពេលរៀនទៀតទៅពេលអញ្ចឹងកាន់ទៅវាគេថាឥឡូវ Net នេះ Net ទៀតហើយ B ឥឡូវគឺ level មែនតើជាមួយនឹងវិស័យភាពយន្តគេថាឥឡូវកំពុងចាក់ផ្សាយទៅតាមស្ថានីយ៍ទូទាំងមួយចំនួនណាហើយ B ហើយមួយយ៉ាងនេះបងឃើញយ៉ាងណាដូចជា Thought Spot Thought Spot នេះជាកម្មច្រើនទីសាច្រើនឥឡូវនេះ Spot នេះជាកម្មចាបងចាចូលច្រើនអញ្ចឹងចូលចំពោះខ្សែភាពយន្តវិញសរុបតាំងពី B ចូល Thought ដំបូងរហូតដល់ឥឡូវបញ្ចប់ខ្សែភាពយន្តប្រហែលជាចំនួនប្រមាណទៅដែរមកដល់ឥឡូវហ្នឹងខែជា7ហ្នឹងឯងប៉ុន្តែគឺពីរទៀតអត់បានចាក់ឯងអញ្ចឹងវាសរុបដល់9ហ្នឹងណា9សរុបទាំងអស់9រឿងចាជួយវាសម្រាប់ទូរឿងទាំងអស់ទាំង7រឿងដែលបានចាក់ផ្សាយតើរឿងមួយណាដែលលេចធ្លោជាងគេដែលប៊ីគិតថារឿងហ្នឹងទទួលការគាំទ្រច្រើនពីពុកម៉ែបងប្អូនរឿងដែលលេចធ្លោជាងគេហ្នឹងគឺរឿងមុខកំបិនស្នេហ៍ដែលសារហ្នឹងលេងហើយគេចាំហ្មង
ទៅដល់ណាគេចាំដែរឲ្យឡើងជាប់តួហ្នឹងហ្មងបាទចុះក្រោយពេលដែលគេចង់ចាំតួអស់មួយហ្នឹងសម្រាប់ប៊ីវិញអារម្មណ៍មិនដែររំភើបសុវត្ថិភាពដែរទេសុវត្ថិភាពដូចសារតែមានន័យថាការខំប្រឹងប្រែងរបស់យើងក៏ដូចជាការដឹកនាំសំណែងខ្សែភាពយន្តតែមួយហ្នឹងវារលូនហើយវាបានផលហើយបានអ្នកគាំទ្រទស្សនាហ្នឹងគាត់គាំទ្រយើងអញ្ចឹងចាតាមដែលដឹងសម្រាប់តួអង្គមួយនោះ B លេងតួក្រាចមិនត្រឹមតែកាយគេគឺលេងជាមួយនឹងពុះពលចាគឺលក្ខណៈមនុស្សមួយដែលគេហៅថាល្បិចក៏ល្បិចអាពុះពលក៏ពុះពលគឺថាលីលំនៅក្នុងតួអង្គនឹងតែម្ដងសម្រាប់ B យល់ថាតើវាពិបាកដែរទេដែលយើងសម្ដែងជាតួអង្គបែបហ្នឹងដំបូងវាពិបាកដែរដោយសារយើងអត់ទាន់ស៊ាំតែដល់ពេលលេងយូរទៅទៅជាលក្ខណៈស៊ាំទៅស្រួលវិញតែក៏មានពេលខ្លះយើងអត់ធ្លាប់ឲ្យលេងអាចិរិកហ្នឹងហើយយើងអត់ដឹងថាត្រូវលេងម៉េចក៏បានដែរទៅស្ដាប់ director អញ្ចឹងណាដោយសារដូច B ជំរាបជូនអញ្ចឹងថាតើណាមកណាគេស្គាល់ថាតាមរយៈរឿងមកកំពត់មកស្នាចុះភីច្រើនអ្នកដែលស្គាល់គេស្គាល់ B របៀបមិនវាថាជាលក្ខណៈជេឬក៏មិនព្រោះតាមមកមើលខមមិនឬតាមរយៈរូប B វាច្រើនគឺគេតែងតែជេ B ថាតួចេះតួអញ្ចឹងភីច្រើនមិនដែរត្បូងពេលជួបបើសិនជាជួបហ្មងគាត់ហ៊ានជេរប៉ុន្តែតាមរយៈខមមិនគាត់ហ៊ានត្បូងគាត់ទៅញ៉ាំអីធម្មតាដល់ពេលនិយាយគ្នាមកស្ទុះទៅអូយខ្ញុំស្អប់បងឯងខ្លាំងណាស់អីចឹងធម្មតាជួបក្រោយចឹងគាត់អត់ហ៊ានទេចាជួបពាក្យច្រើន B សំដាយជាតួអង្គការច្រើនជាឬក៏ជាតួអង្គ slow ច្រើនជាត្បូងឡើយការចូលត្បូងសំដាយតួអង្គ slow ទេតែដល់ពេលបើគេស្គាល់ហ្មងគឺតួកាចមិនគេស្គាល់ចឹងបើសិនជាសម្រាប់ B ណាការដែលចូលចិត្តនឹងងាយស្រួលខ្លាំងជាងគេតួអង្គកាយឬក៏ slow សម្រាប់តួអង្គដែលស្រួលលេងគឺតួអង្គ slow ថៃស្រឡាញ់ជាងគេមួយណែស្រឡាញ់ជាងគេតួកាយគឺអូស្រួលលេងមានអីលេងច្រើនអូខេប៉ុន្តែខ្ញុំបើតាខ្ញុំសង្កេតមើលថាសម្រាប់យើងតួកងដូចគ្នាណាព្រោះថា B គាត់មានត្រីមុខម្យ៉ាងស្អាតមានថាមុខដិតណាអាយបាទថាមកគាត់ត្រែចេញមកគឺគាត់បងច្បាស់ច្បាស់មានថាគាត់ខុសផ្លៃពីគេដែរហើយដល់ពេលគាត់លេងតួកាយទៀតទៅមកគាត់ស្អាតហើយគាត់លេងខ្លាច់សំទៀតអញ្ចឹងធ្វើឲ្យពុកម៉ែបងប្អូនគាត់ចាប់អារម្មណ៍ប៉ុន្តែឥឡូវបងចង់ដឹងមួយទៀតដោយសារតែឃើញ B គឺសម្ដែងបានរហូតដល់7រឿងចង់ដឹងថាតើក្នុងចំណោមទាំងអស់ B ធ្លាប់សម្ដែងជាមួយតួប្រុសណាតើគូតួប្រុសមួយណាដែល B ចាប់អារម្មណ៍ជាងគេមានថាងាយស្រួលលេងជាមួយជាងគេបាទសិនតែតួអង្គផលដែលលេងមួយច្រើនជាងគេបើខួយដោយសារតែនិយាយទៅគាត់ស្រួលនិយាយគ្នាស្រួលអីចឹងណាទាំងការងារទាំងអីចឹងណាហើយពេលថតមួយគ្នាក៏របៀបថាចេះ take care គ្នាចេះខ្វល់ខ្វាយពីក្រុមការងារចេះអីចឹងណាគាត់ស្រួលធ្វើការដែរចុះបើសិនជាសម្រាប់តួអង្គប្រុសទាំងអស់ស្រឡាញ់តួប្រុសខូចខ្លាំងជាងគេចុះសម្រាប់មនុស្សសញ្ចេតនាវិញគិតថាវាអាចនឹងមានអារម្មណ៍ថារៀងតូនចិត្តឬក៏បាក់ទឹកចិត្តទៅលើប្រុសខូចវិញដែរទេមកយីមិនតែធម្មតាធម្មតាអត់ដែរជាលក្ខណៈអ្នករួមអាជីពមួយគ្នាព្រោះជុំការមនុស្សយើងផុសស្រីសម្ដែងទុកអង្គមួយគ្នាចិត្តស្និទ្ធមួយគ្នាហើយក៏ចេះ take care ទៀតមនុស្សស្រីអាចនឹងឆាប់ទន់ចិត្តអត់ទេមិនចង់និយាយថាត្រូវ take care យើងអីទាំងអស់តួទាំងអស់គ្នាអញ្ចឹងដល់ពេលជាងមានអារម្មណ៍ថាគាត់ជាមនុស្សម្នាក់ដែលស្រួលធ្វើការជាមួយហើយដល់ពេលបើឲ្យមែនតើវិញអត់មានអារម្មណ៍អីទេលក្ខណៈក្រុមការងារគ្រប់គាត់ដូចជាបងអញ្ចឹងចុះជាមួយនឹងតួផ្សេងព្រោះថាកន្លងមក7រឿងអញ្ចឹងអាចនឹងជួបជាមួយនឹងប្រុស7រូបដែរជាអញ្ចឹងអាចជាមួយអារម្មណ៍ជាមួយនឹងតួប្រុសផ្សេងតើមានអារម្មណ៍បែបណាដែរបើនិយាយពីអារម្មណ៍វិញអារម្មណ៍លើខាងមកធ្វើការធម្មតានិយាយគ្នាហុកអានគ្នាធម្មតាតែបើចូលដល់ role playing ពុក
គឺត្រូវតែបដូរអារម្មណ៍ខ្លួនឯងទៅតាមសាច់រឿងអញ្ចឹងណាបងធ្លាប់បានមើលរឿងមួយគឺជារឿងមកកត់កូនកំមុំដែរប៊ីសម្លេងជាតួឯកហើយបងឃើញរឿងហ្នឹងដូចជាមានអាវាថាដូចជាមានស៊ីនបាក់កៅអៅដល់អីជាមួយតួប្រុសហ៎អារម្មណ៍ពេលហ្នឹងប៊ីលេងមិនដែរគេថាមានគឺខ្មាស់អៀនអត់ឬក៏ពេលលេងហ្នឹងជាអត់ខ្មាស់អៀនទេពេលលេងខ្មាស់អៀនតិចតួចដែរតែដោយសារតែត្រូវតែលេងមកលេងអត់ការគ្នាមួយក៏មានតែមាន12នាក់ដែរខ្ញុំមានក្រុមការងារមានអីច្រើនទៀតអញ្ចឹងណាចុះសម្រាប់តួប្រុសរបស់ដែរប៊ីសំដែងជាមួយគាត់កាន់តែចេះគាត់ថាអាចតែមនុស្សសញ្ចេតនាមានន័យថាបើសិនជាតួប្រុសនោះសាសនាជាមួយយើងខ្លាំងពេកអញ្ចឹងណាគាត់ថាតួប្រុសមួយណាដែលមានមនុស្សសញ្ចេតនាច្រើនជាងគេបើសិនតួប្រុសហ្មងតួរឿងគាត់កូនហ្មងដោយសាររឿងហ្នឹងចេញតែតួឯងប្រុសហើយនៅតួឯងស្រីសុទ្ធទៅអញ្ចឹងយើងលេងមួយគាត់បានច្រើនជាងអញ្ចឹងអារម្មណ៍ដែលលេងចូលគ្នាហ្នឹងក៏ច្រើនជាងដែរដោយសារតែប៊ីគឺជាមនុស្សដែលស្រួលលេងនិយាយទៅប៊ីរើសអត់រើសតួប្រុសឯងព្រោះត្រេមុខគាត់ដូចបច្ចៈអញ្ចឹងត្រេមុខគាត់រឿងដិតច្បាស់ច្បាស់អញ្ចឹងដាក់តួប្រុសមួយណាក៏សមដែរចុះសម្រាប់តែរឿងថ្មីពីររឿងទៀតដែលប៊ីជំនឿថានឹងធ្វើការចាក់ផ្សាយនឹងចាក់ផ្សាយនៅស្ថានីយ៍ទូរទស្សន៍មួយណាដែរតើបើមួយរឿងដុំហើយមួយទៀតរឿងវ៉ាស្ថានីយ៍ទូរទស្សន៍មាសតែអត់តន់ចាញ់ទេអត់តន់ចាញ់ទេណាហើយសម្រាប់រឿងថ្មីហ្នឹងមានអ្វីដែលប្លែកសម្រាប់ពុកម៉ែបងប្អូនបន្តទៀតប្លែកដោយសារតែយើងត្រូវលេងច្រើនច្រើនហើយលេងនឹងវិការរហូតដល់មានអីច្រើនទៀតលក្ខសិនអូលក្ខសិនអញ្ចឹងមិនដូចតែចាប់បានបន្តិចសល់មិនថាចេះលេងមានតួច្រើនច្រឹកអញ្ចឹងអាចនឹងមានតួ slot និងតួកាចអញ្ចឹងក្នុងតួតែមួយអាចលេងច្រឹកពីរអត់ទេអត់ slot ទេរឿងនឹងកាចកាចទេកាចប៉ុន្តែក្រោយមកក៏មិន slot ដែរតែរបៀបចាញ់ព្រាបគេហ្នឹងហើយបន្តទៅជាមួយចិត្តព្រាបឥឡូវសួរអារម្មណ៍តិចគឺថារឿងនឹងពេលចាញ់ទៅគេនឹងមានការជេរបន្តទៀតអត់ទៅនឹងអាចជេរដំបងណាតែចុងក្រោយអ្នកមើលប្រកាសជាណាត្រីវិញជេរហើយដឹកក្រោយក៏អាចស្ដាប់អរគុណច្រើនដែលគេថាសម្រាប់យើងសុភាណែអេសុភា B គឺបានច្រើនមែនតែសុភា B ក៏បានដាក់មួយណាស់តែត្រូវដោយសារតែធ្លាប់ស្គាល់គ្នាយើងធ្លាប់ធ្វើការមួយគ្នាយើងប្រឡំមកយើងធ្លាប់បានសម្ដែងរឿងមួយគ្នាកាត់ថ្មហើយរឿងហ្នឹងក៏គេជេរ B មិនណយដែរយូរទៅមករយៈពេលក្រោយនេះគឺគេស្គាល់ B ដោយសារតែការជេរហ្នឹងហ្មងដោយសារតែ B គាត់ការវិវត្តខ្លួននៃការលេងហ្នឹងគឺខ្លាំងជាងមុនពីមួយរឿងទៅមួយរឿងគឺខ្លាំងជាងមុនគឺវិវត្តខ្លួនខាងកាចមានណាមិនដំបងលេងដំបងអត់សូវជេរអត់សូវមានតែជេរដល់ពេលយូរទៅកាន់តែជេរពីមួយរឿងទៅមួយរឿងជេរអញ្ចឹងធ្វើឲ្យអ្នកគ្រប់ត្រូវកាន់តែស្គាល់ច្រើនជេរកាន់តែច្រើនពេលខ្ញុំចង់ដឹងថាអញ្ចឹងសម្រាប់ B ផ្ទាល់ភាគច្រើនគឺគាត់ឆ្លងកាត់សមិទ្ធចោត7រឿងហ្នឹងគឺថាឆ្លងកាត់ច្រកច្រើនមែនទេក្នុងតួអង្គនីមួយៗខ្ញុំចង់ដឹងថាសម្រាប់ការផ្លាស់ប្ដូរតួអង្គច្រកនៅក្នុងរឿងហ្នឹងចង់ដឹងថា B ចេះតែខ្លួនឯងឬក៏មានតាគេបង្រៀននិយាយទៅអាចថាពេលខ្លះមើលរឿងជាយើងមើលរឿងគេហើយអាចពេលខ្លះទៅស្ដាប់តាមការណែនាំរបស់អ្នកដឹកនាំអញ្ចឹងទៅយើងអាចយើងរៀនពុតឃើញអីពេលលេងដំបូងក៏ខុសច្រើនដែរហើយមកតពុតចេញច្រកមួយមួយហ្នឹងក៏អត់ងាយស្រួលដែរពិបាកចា៎ព្រោះថា B ក្នុងមួយរឿង B អាចលេងច្រកបានដូចរវាងយើងអីចង់4 5តុច្រកហ្នឹងណាចា៎គឺថាផ្លាស់ប្ដូរបានលឿនមែនតើអញ្ចឹងសម្រាប់តួដែលគាត់មិនសូវមានជាមួយនឹងទេពកោសលខ្លះគឺថាមិនងាយក្នុងការសម្ដែងជាតួអង្គបែបនឹងបានទេចា៎អរគុណច្រើនសម្រាប់វគ្គនេះយើងបានសុភាហើយវិចារយើងនឹងធ្វើការសាកសួរបន្តទៀតនៅវគ្គក្រោយហើយសម្រាប់វគ្គនេះសូមសម្រាប់បន្តិចបាទសូមអរគុណដល់ក្រុមហ៊ុនដែលចូលរួមឧបត្ថម្ភក្នុងកម្មវិធីរបស់យើងដែលមានដូចជានេះខ្ញុំសូមថ្លែងអរគុណដល់បកាសបកាសគឺជាភេសជ្ជៈទឹកកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំសូមអរគុណដល់ក្រុមហ៊ុនស្រាវិស Special វាខ្លាំងជាងគេនិងស្រតុនជាងគេក៏សូមអរគុណទៅដល់ Safe Home Technology ព្រោះនៅកម្មពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះតាមគេហដ្ឋានកន្លែងធ្វើការក៏ដូចជាក្លែងទៅវិញផ្សេងអរគុណដល់វាសូមសម្រាប់បន្តិចជួបគ្នានៅវគ្គក្រោយ
ស្រវឹងអូយវល់មុខណាបើកមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរំទាំងអស់គ្នាបើកជំនួយស្មារតីក្នុងការបើកបោកគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បើកសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបើកលើកពិភេកជាផលកម្លាំងស្រាបៀស្ពេសុលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសុលសូមគំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀស្ពេសុលខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យសូមស្វាគមន៍មកកាន់កម្មវិធីអង្គបង្ការឆារវណ្ណរាជបន្តហើយសម្រាប់វគ្គនេះលោកអ្នកនឹងបានដឹងពីព័ត៌មានបន្តទៀតជាមួយនឹងអាប៊ីអាប៊ីនិយាយលក្ខណៈ real way ណាយើងសុំហៅអាប៊ីញ៉ាប៊ីហាប៊ីបានហើយស្រាប់អ្នកហាប៊ីដូចនឹងទៅញ៉ាប៊ីញ៉ាប៊ីទៅពេលជិះយើងតោះទៅអត់សួរមកអូខេវិញដែលសារតែយើងដឹងថាវីគឺជាតួមួយដែលសម្ដែងបានចរិតច្រើនទាំងកាយទាំងស្លូតហើយបបិសននៃការសម្ដែងហ្នឹងគឺមានច្រើនហើយអញ្ចឹងចង់ដឹងទៅវីវិញចេះតែសារតែឧទាហរណ៍ថាបើសិនជាមានខាងផលិតករណាមួយគាត់ចង់តាក់ទងវីទៅសម្ដែងជាខ្សែភាពយន្តមួយតែជាតម្រូវជាសិចស៊ីអាចនិយាយបានថាឲ្យសិចស៊ីគួរសមដែរអញ្ចឹងណាតើវីនឹងហ៊ានចូលរួមសម្ដែងដែរឬក៏អត់សម្រាប់តួអង្គសិចស៊ីខ្ញុំត្រូវមើលតាមផែនសាច់រឿងដែរតែបើឲ្យសម្ដែងគឺហ៊ានសម្ដែងអត់អីទេចុះអស់សម្រាប់ជាមួយនឹងតួប្រុសមានថាតួប្រុសបែបណាដែលប៊ីកថានឹងស័ក្តិសមបើសិនជាប៊ីលេងតួស៊ិកស៊ីបើសិនជាតួប្រុសវិញអានឹងស៊ីសងលើការអ្នកដឹកនាំហើយនឹងក្រុមការងារថាគាត់ជឿយកអ្នកណាតែខ្ញុំគិតថាពួកគាត់ប្រកាសជាដឹងថាគួរជឿយកអ្នកណាហើយខ្ញុំវិញក៏ខ្ញុំអត់រើសតួប្រុសដែរហើយបើសិនជាគាត់វិញក៏ខ្ញុំជឿជាក់ថាគាត់លេងជាមួយខ្ញុំបានដូចគ្នាចុះសម្រាប់ប៊ីផ្ទាត់ដែលធ្លាប់សម្ដែងជាតួអង្គមួយដែលមានភាពស៊ិកស៊ីដែរទេបើសិនជាឲ្យស៊ិកស៊ីខ្លាំងហ្មងគឺអាចទេធ្លាប់អត់ដែរធ្លាប់តែម្ដងអត់ទេអត់ធ្លាប់តែគាត់ថាស៊ិកស៊ីតិចតិចអាចចរិតស៊ិកស៊ីចរិតរបៀបថាតាក់ទាញអញ្ចឹងមានតែបើឲ្យស៊ិកស៊ីហ្មងអត់ទេចុះបើសិនជាឥឡូវនេះមានថាបន្តពីយើងធ្វើការសម្ភាសប៊ីហើយហើយមានផលិតករមួយគាត់នឹងតាក់ទងប៊ីទៅថតជាខ្សែភាពយន្តអាចនិយាយថាជារឿងដុំឬក៏រឿងភាគមួយតែតម្រូវឲ្យប៊ីជាតួអាចស្រីតែមានភាពស៊ិកស៊ីអាចនិយាយបានថាតាមពីការស្លៀកពាក់ស៊ិកស៊ីមុខមាត់ស៊ិកស៊ីអាចនឹងពីចុះហាប់តោះស៊ិកស៊ីវាមានច្រើនដូចប៊ីនិយាយអញ្ចឹងវាអាចនឹងស៊ិកស៊ីធម្មតាមកតែនេះគឺជាងចង់ស៊ិកស៊ីតាមពីការស្លៀកពាក់ឡើយតើប៊ីនឹងព្រមទទួលឬក៏យ៉ាងសម្រាប់ខ្ញុំអត់អីទេអត់អីណាអូខេអត់ទេល្អដែរសាតែសិល្បៈយើងអាចយើងចង់ទៅថលេងបានគ្រប់ទម្រង់ព្រោះយើងនឹងស្អាតពីតែសិល្បៈមួយទោះជាយើងធ្វើការថតស៊ិកស៊ីយ៉ាងណាក៏វាមិនលឹះពីប្របីនៃមានថាយើងអត់ធ្វើឲ្យលឹះទេគឺយើងមានកម្រិតនៃកម្រិតនៃភាពស៊ិកស៊ីទៅតាមតម្រូវសាច់រឿងអរគុណច្រើនខ្ញុំចង់ដឹងមួយទៀតមិញហ្នឹងគឺសួរអំពីការសម្ដែងជារឿងនៃភាពស៊ិកស៊ីចុះបើសិនជាគេតម្រូវឲ្យគេញ៉ាំ B លក្ខណៈបែបជាថតជា model មួយដែលមានភាព sexy ទាំងសម្លៀកបំពាក់ហៅថាជា bikini តែម្ដងតើសម្រាប់ B តោះហ៊ានទេសំខាន់ទីអត់អីហ៊ានប៉ុន្តែមិនថាសំខាន់ចេញទៅមិនអាចដឹងទេណាចេញទៅមិនអាចដឹងទេទេអត់ធៀបថាយើងមិនមែនរៀងចេញមក slim ដូចគេអញ្ចឹងបើ slim ហ្មងថត sexy ក៏អត់អីដែរដល់ពេលយើងចេញមកមានសាច់មានអីខ្លះចឹងទៅចេញទៅអាចគេថាចិត្តតែចេញសាច់ទៅចេញអីគេមើលចឹងណាតែបើសម្រាប់ B ផ្ទាល់បើសិនជា B រៀងស្គមអត់សូវមានសាច់ B អូខេ
អត់អីទេប៉ុន្តែបើតាមតាមវិញនិយាយមិញក៏ថាទោះជាឥឡូវនេះខាងខាងបតាឬក៏ខាងផលិតផលណាមួយតាក់ទងថតគាត់ព្រមថតប៉ុន្តែទោះជារូបនឹងយកចេញទៅមិនដូចឧទាហរណ៍ឧទាហរណ៍ថាទោះជាគាត់មានសាច់យ៉ាងណាបើគេព្រមយកគាត់អូខេវិញគាត់អីដូចកែតទូចមែនតែអាចដោយសារតែកន្លងមកយើងធ្លាប់ឃើញរូប B ថតផលិតផលតែដូចជាមិនសូវសិក្សាខ្លាំងទេដូចនីការជំនាញជួងយើងលក្ខណៈ B គ្នានេះទៅអត់ធ្លាប់មានទេអញ្ចឹងអាចនឹងនិយាយបានថាបើសិនជាខាងផលិតខាងបតាគាត់ជាមានជាប្រភេទថ្នាំសម្រក់ជាកាហ្វេញ៉ាំមកស្លីមអាចតាក់ទងវិបានតែវាឥឡូវគេព្រមថតតែលក្ខណៈសិក្សាបើចេញទៅវាដឹងតែដូចបញ្ជាក់ចិត្តចេញតែដឹងឯណាលើវាការគ្រប់គ្រងគ្រប់ត្រដឹងឯតែហ៊ានថតវាយ៉ាងដែរចាំឲ្យមិញនេះគឺបានយើងអំពីជីវិតសិល្បៈរបស់កញ្ញាប៊ីឥឡូវនេះគឺឈានចូលដល់ជីវិតឯកជនវិញម្ដងភាពហ្នឹងចាគួរថាចង់ដឹងថាចាស់ប៊ីហងៃគឺមានមុខរបរមួយគឺជាអ្នកសិល្បៈឯងក៏ប៉ុន្តែចង់ដឹងថាប៊ីនៅតែបន្តការសិក្សាដែរទេឬក៏ឈប់ហើយអូហងៃហ្នឹងក៏គង់តែបន្តការសិក្សារៀននៅសាលាណាដែរនៅសាលា Western ឆ្នាំ14ឆ្នាំ14តែអីគេដែរខ្ញុំផ្លេច marketing តែដោយសារតែរវល់ការងារពេកភ្ជួរអស់មួយឆ្នាំហើយឥឡូវចង់រៀនវិញចាឥឡូវហ្នឹងគឺចង់ដឹងថាចេះ B ក៏ហងៃហ្នឹងមានគេស្គាល់ច្រើនមែនតើក្នុងជីវិតសិល្បៈរបស់កញ្ញា B ចង់ដឹងថាពេលដែលទៅរៀនហ្នឹងណាទាំងមិត្តភ័ក្ដិប្រុសទាំងមិត្តភ័ក្ដិស្រីដែរមានគេនិយាយអីដែរថាអូចូលសិល្បៈអញ្ចឹងចូលនិយាយចេះចូលអេអុយក្រោយខ្នងអីមានដែរមានតែគេនិយាយអីអត់និយាយទៅអត់មានតែគេនិយាយអីពេលទៅរៀនអញ្ចឹងមានគេចូលចិត្តមានគេអីអញ្ចឹងពេលខ្លះយើង friendly មួយគេដែរយើងលេងមួយគេអីអញ្ចឹងទៅគេចូលចិត្តធម្មតាតែគេស្គាល់យើងដែរទេគេស្គាល់អូមានចូលសម្រាប់លោកគ្រូនេះគ្រូដែរគាត់ជាបរិញ្ញាបត្រយើងធម្មតាគាត់ដឹងថាជាទទួលកូនទេពេលខ្លះទៅអាចនឹងគាត់ធ្លាប់សំដាយធ្លាប់មើលរឿងដែលយើងសំដាយអញ្ចឹងគាត់មានដែរនិយាយថាប៊ីលេងទួចេះអីសំអីអញ្ចឹងគាត់មិនធ្លាប់និយាយមួយយើងទេគាត់និយាយគាត់និយាយច្រើនហើយពេលខ្លះទៅអត់សូវទៅរៀនបានទាំងធាត់អីចឹងហើយគាត់មកអញ្ចឹងអត់ទៅទៅរៀនអញ្ចឹងគាត់និយាយថាចេះអឺបាត់មកជួយមកហើយទៅមកហើយបាទយកមកហើយពេលជិះទៅប្រឡងពេលបាត់មកអញ្ចឹងអឺមិនបានពេលប្រឡងបានឃើញអញ្ចឹងឯងថាបើទៅជាថ្ងៃធម្មតាអត់សូវមានវត្តមានទេប៉ុន្តែដល់ពេលថ្ងៃប្រឡងអាចខកខានទេណាអត់ហើយចុះប៊ីពេលបងចង់ដឹងវិញព្រោះថាជាទូទៅការរៀនគឺយើងតែងតែមានជាក្រុមធ្វើអាសាយមិនអញ្ចឹងណាដល់ពេលដែលទៅយើងឡើងទៅធ្វើអាសាយមិនយើងនិយាយនៅលើឆាកអត់នៅក្តារខៀនណាពេលយើងនិយាយទៅសម្រាប់អ្នកនៅសាលានេះគេថាយើងជាមនុស្សបែបណាដែលមានថាបកកាយនិយាយឲ្យដូចក្នុងរឿងហើយនៅក្រៅរឿងដូចគ្នាជាទូទៅបើបានធ្វើហ្មងធ្វើអត់បានច្រើនដងហើយដោយសារថ្ងៃខ្លះទៅអត់បានគាត់មកជួយគេអីតិចតួចអញ្ចឹងតែដល់ពេលឡើងប្រេសិនអត់សូវបានទៅទេសូវបានទៅតែធ្លាប់ឡើងដែរថនថាលក្ខណៈថានិយាយអីដែលយល់ចេញទៅអញ្ចឹងដល់ថាល្អមិនល្អដល់វិញមកសុំសួរមួយដូចឆោតណាដោយសារតែយើងនឹងស្រាប់ថាតួគាត់វាច្រើនបកកែទិញប្រូហ่ะគឺទិញប្រូឆាប់ចាំដល់ពេលយើងទៅរៀនយើងធ្វើអាសាយមិនអញ្ចឹងអឺទិញប្រូអត់ទិញវារៀនចាំអត់បើអត់ចាំអត់ចាំទេតែយល់យ៉ាងអរឡើយខ្ញុំសូមជម្រាបសួរបងប្អូនបងប្អូនគឺថាតួកនទោះជាប្រូ2ស្លឹក3ស្លឹក4ស្លឹកក៏ដោយទិញចាំបើចាំពេលខ្លះអាចនិយាយថាអារម្មណ៍ល្អអាចទិញត្រឹម5 10ទីអីអាចបាន16ផេកក៏6ស្លឹកអញ្ចឹងបើយើងប្រៀបធៀបបើសិនជាយកអារម្មណ៍បែបហ្នឹងទៅដាក់នៅក្នុងមេរៀនណា6ស្លឹកយើងសប្បាយមើលយើងចេះច្រើនអូយទៅប្រៀបធៀបជាមួយនឹងអាប្រូជាមួយទៅប្រូរៀនគឺអត់ចូលទៀតអត់ចូល
ចាអឺចឹងនឹងថាចេះចុះទៅខ្លាចដែរទៅរៀនចឹងវត្តមានច្រើនមែនតែនហើយ present ក៏អត់សូវបានឡើយចុះមានតែសិស្សនៅក្នុងរៀននឹងឬមួយក៏គណៈគ្រូគ្រូអីក៏មានដែរថាអូលើឲ្យ B ឡើងទៅសំដីឬនឹងតែខ្ញុំធ្វើកាយអីមកក្រាក់គ្នាមានតែធ្លាប់ចឹងធ្លាប់ធ្លាប់ប៉ុន្តែអត់ទេថាអត់ទេសម្រាប់ចាញ់ឯងទៅទៅក៏អត់តែអីដែរអឺអមីក៏ថាខអវត្តមានច្រើនពេកកាត់កងសោឲ្យសំដីមើលផ្ទាល់ពីច្រើនទៅពួកគាត់យកយល់ច្រើនដែរពីសារគាត់ដឹងរវល់អីចឹងយ៉ាអឺចឹងនឹងថា B ចូលវិស័យសិល្បៈប្រហែលជាប៉ុន្មានឆ្នាំហើយដែរអឺបើចូលពេញដំណឹងហ្មង2ឆ្នាំហ្នឹងឯង2ឆ្នាំเนาะអូអឺចឹងចូលនៅពេលដែររៀនឆ្នាំទី3ឬក៏ទី2អឺឆ្នាំទី2ឆ្នាំទី3ទី2ចូលមានដែរគាត់ថាពេលដែលឆ្នាំទី4វគ្គចុងបញ្ចប់នៃការប្រឡងដែរគាត់ថាផ្អាកជាមួយវិស័យវិស័យសិល្បៈដើម្បីទៅប្រឡងវិញអត់ដូចស្អាផ្អាកជួមួយឆ្នាំមកតំបានចូលវិញឥឡូវហ្នឹងចាំមានថាសិល្បៈរៀងផ្អាកហើយបានយើងទៅចូលរៀនវិញចឹងរៀងផ្អាកខ្លះហើយប្រហែលចូលវិញបើអត់ផ្អាកទេគាត់ថារៀនបានមួយរៀនអត់បានចុះបើជាទូទៅយើងថាមកមកទឹក5ថ្ងៃហ្នឹង5ថ្ងៃទៅ3ថ្ងៃ4ថ្ងៃទៅតាមក្រុមហ៊ុនដែលគេចង់បានហ្នឹងទៅក្នុងរឿង9ថ្ងៃចុះ2រឿងហ្នឹងហើយអត់ទេអានេះយើងស៊ីសងទៅលើថាតើយើងលេងទូអីគេអញ្ចឹងណាព្រោះពេលខ្លះគេអាចនឹងឲ្យផលិតកម្មមួយអាចបាន3ថ្ងៃហ្នឹង3ថ្ងៃធំព្រោះបើសិនជាយើងទទួល2រឿងធំទៀតអញ្ចឹងវាអស់6ថ្ងៃសោះតែ1ថ្ងៃចាថាលើខ្ញុំធ្លាប់មានគេនិយាយថាអញ្ចឹងមិនកុំព្រមទៅរៀនវិញមិនមែនអត់ចង់រៀនទេអ្វីដែលព្យួរគឺដោយសារថាវាអត់មានថ្ងៃសម្រាប់ការទៅរៀនដោយសារតែក្នុងមួយរឿងគេយក3 4ថ្ងៃ2 3ថ្ងៃចុះយើងទទួល3រឿងចុះយើងថត event អីផ្សេងៗទៀតហើយពេលខ្លះហត់ទៀតអត់បានទៅរៀនអញ្ចឹងបងសរសើរ B ដែលគាត់ចេះបែងចែកពេលវេលាមានពេលវេលារបស់ C ខ្លួនឯងហើយមានពេលវេលាទៅរៀនទៀតអញ្ចឹងមកថាគាត់អត់ខាតទេជួយជាសិល្បៈគាត់អត់ទៅមុខក៏គាត់មានការសិក្សារបស់គាត់ក៏អាចមានការងារធ្វើអញ្ចឹងបើសិនជាការងារសិល្បៈគាត់ក៏រលូនហើយការសិក្សាប្រកបកាន់តែរលូនអញ្ចឹងធ្វើឲ្យជីវិតរបស់គាត់ជោគជ័យចា៎តែគេហៅថាចំណេះគឺជាស្ពានគឺថាតើឃើញអញ្ចឹងយថា B ជាសិល្បៈមួយរូបហើយកំពុងតែមានការគ្រប់គ្រងហើយល្បីទៀតអញ្ចឹងខ្ញុំជឿជាក់ថានៅក្នុងសាលាប្រកបជាមានការច្រើនហើយអញ្ចឹងពេលដែល B ទៅរៀនតើមានខាងចេះថាសិស្សសាលាប្រុសៗនេះបីប្រុសៗនេះឯងប្រុសៗដែរមានធ្លាប់ថាប្រាប់ពីញ៉ាំញ៉ាំដែរឬក៏មានទីក៏អត់បើមែនតើអត់មានទេដោយសារទៅរៀនអសិល្ប៍ໃຫយអសិល្ប៍ໃຫយច្រើនតែមនុស្សស្និទ្ធហើយដោយសារយើងពេលខ្លះដូរវេនដូរវិសាទឹកទៅពេលយប់ដល់ពីថ្ងៃធម្មតាទៅពេលវិខានៃវិញចឹងទៅអត់មានទេអត់សូវស្គាល់គ្នាទេបើស្អីមិត្តភក្តិហ្មងពេលខ្លះចំអន់គ្នាលេងអីដែរអូខេចាំមានធ្លាប់វាថាយើងមានមិត្តភក្តិស្រីស្រីចឹងមិត្តភក្តិមិត្តភក្តិស្រីស្រីគ្នាយើងដែរថាចាអូវិញមានមិត្តរបស់យើងម្នាក់ផុសនៅពេលក្រាស់លើហ្នឹងឯងចឹងដែរមាននិយាយដែរលើនិយាយអត់ឡើយទៅគេក្រាស់ក៏ក្រាស់ទៅក្រាស់ទៅអីណាអូខេឡើយបងចង់ដឹងទៀតតាក់ទងជាមួយនឹងពីមុនព្រោះថា B ធ្លាប់ជំនាញជួនថា B ចូលសិល្បៈក្រោយពីបន្តពីបានចូលរៀនសាកលវិទ្យាល័យហើយឆ្នាំទី2ហើយអញ្ចឹងទើបបានយល់ចូលមកដល់ពេលនេះតែបាន2ឆ្នាំឯងអញ្ចឹងភាពខុសគ្នានៃមិត្តរួមថ្នាក់មានថាការយើងអត់ទាន់ចូលសិល្បៈមិត្តរួមថ្នាក់យ៉ាងម៉េចហើយបន្តពីយើងចូលសិល្បៈហើយមិត្តរួមថ្នាក់យើងយ៉ាងម៉េចវិញមានថាច្រើនជាងមុនឬក៏កាត់បន្ថយជាងមុនដូចនិយាយចឹងបងទៅពេលខ្លះដូរវែងទៅពេលដូរវែងអញ្ចឹងទៅមិត្តភក្តិដែលស្និទ្ធហ្នឹងក៏បានជួបគ្នាទៀតដែរតែបើថាបើនិយាយពីខាងគេស្គាល់វិញគេស្គាល់ច្រើនជាការយកតន់ចូលសិល្បៈថ្មីហ្នឹងគឺថាសួរអំពីអ្នកដែលគេតាមឆ្លាញ់នៅក្នុងសាលាចូលមកក្នុងសិល្បៈវិញមានអ្នកតាមឆ្លាញ់ B ច្រើនទេមានខ្លះដែរហើយការដែលញ៉ាំគេញ៉ាំដោយរបៀបម៉េចដបងគេឆាតទៅឬក៏គេសួរដោយផ្ទាល់គាត់តែម្ដងបើឆាតបើឆាតច្រើនជាងពេលខ្លះទៅអ្នកសិល្បៈគាត់ចុះចិត្តនិយាយគ្នានៅក្រៅអីចឹងឯងញ៉ាយញងក្រៅចឹងគាត់អត់សូវហ៊ានទេលក្ខណៈស្ត្រី private movie មែនបើគាត់ញ៉ាយញងលេងហ្មងហើយយើងឆ្លើយទៅវិញមិនទៅនិយាយទៅអត់ស្រឡាញ់អ្នកសិល្បៈ
ភាច្រើនបងឮថាវាច្រើនតារាស្រីស្រីវាច្រើនក៏ស្រឡាញ់សិល្បៈមូលដ្ឋានអីបីបើគេដឹងដែរស្រាប់ខ្ញុំហ្មងអត់អត់ដឹងមិនអត់ស្រឡាញ់ស្រឡាញ់គេថាអ្នកសិល្បៈជាតួសម្ដែងសម្ដែងប៉ះសម្ដែងចេញសម្ដែងពុតចង់និយាយថាដូចវិញនិយាយចឹងសំបីតែខ្ញុំក៏ចង់ដូចគ្នាសួរថាហេតុអីខ្ញុំអត់ដឹងថាឆ្លើយថាម៉េចថាវាជាអារម្មណ៍មួយតែបែបហ្នឹងវាអត់ឲ្យមានអារម្មណ៍ថាអឺស្រឡាញ់អ្នកសិល្បៈដូចគ្នាបើថាខ្ញុំជួយគេស្រឡាញ់អ្នកដែរដែលវាផ្សេងផ្សេងគេអាវិសិល្បៈចុះបើសិនជាវាអត់ចាប់អារម្មណ៍អ្នកសិល្បៈចឹងចុះសម្រាប់អ្នកខាងក្រៅដូចជាអ្នកធ្វើការរោស៊ី businessman ឬក៏ខាងអ្នកធ្វើការរាជការអីចឹងមានអ្នកចាប់អារម្មណ៍ B ច្រើនទេមានថាមានអ្នកតាក់ទងមកកាន់ B ច្រើនឬក៏យ៉ាងម៉េចមានខ្លះខ្លះដែរតែអត់ទាន់គិតគូរទៅគិតគូរឯងចឹងធ្លាប់មានគេតាក់ទងមកហើយមានមានខ្លះខ្លះដែរមិនមានច្រើនទេមានខ្លះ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 អាចនិយាយបានថាប្រហែល200ទៅដូចចំណោមមនុស្ស100នាក់ប្រហែលជា20%អូយបាទទីក៏តែអ្នកនាំមនុស្ស100នាក់ហើយគេទៅចុះហេតុអីបានជាមិនតាន់សារភាពថានឹងអូខេជាមួយគេហេតុអីអូដោយសារយើងអត់ចង់ធ្វើមនុស្សខុសអញ្ចឹងយើងត្រូវការពេលខ្លះយើងត្រូវការ option ដែរថាមួយណាដែលគួរតែជ្រើសរើសអូចឹងមានន័យថាមនុស្សស្រីមានជំរឿច្រើនក្នុងការជ្រើសរើសមិនថាជាមនុស្សបែបណាចង់ចង់យើងអាចជ្រើសរើសបានតាមបើយើងឧទាហរណ៍តែគេតាក់ទងជាច្រើនចឹងយើងមានជំរឿថាមួយនេះស័ក្តិសមរបស់យើងមួយនេះស័ក្តិសមរបស់យើងចាចោលនេះធម្មតាទៅទៅតែចឹងវាជាអ প্শন ទៅការជ្រើសរើសជ្រើសរើសឲ្យគេស្រឡាញ់យើងឲ្យយើងជ្រើសរើសគេលេខវត្ថុអីហ្នឹងឥឡូវបងចង់ដឹងពីអារម្មណ៍ពីវិញបើសិនជា B ទទួលយកណាក្នុងចំណោមគាត់ទាំងអស់តើ B យកមនុស្សប្រភេទបែបណាមានថាជាចរិតបែបណារូបរាងបែបណាហើយតើបែបណាហើយអាយុបែបណាពូទៀបក្មេងអញ្ចឹងនិយាយទៅមនុស្សដែលស័កសមជាមួយយើងហើយអត់ទៀបពេកខ្ពស់ពេកគេសំខាន់មនុស្សនឹងឆ្លាតហើយប្រកាសរស៊ីអូយបាទវាចេញមកខ្ញុំចេះតែຕ້ອງចាប់ឡើងបាទតែធម្មតាតែមនុស្សប្រុសចេះរស៊ីអត់ក្រទេត្រូវហើយបាទអញ្ចឹងឌីទៅអត់ក្រទេតែមានតែពាក្យថាឆ្លាតរស៊ីពីមិនគឺឡើងហើយទីក្រក៏គង់តែមានដែរដោយសារគេមានគំនិតហើយចាចុះចង់ដឹងថាក្មេងឬក៏ចាស់និយាយទៅអត់ស្រឡាញ់ក្មេងទេស្រឡាញ់មនុស្សរាងចាស់ទុំនេះរ៉ាប៊ីកណ្ដិតដូចខ្ញុំហាត់អីភាច្រើនដោយស្រីអត់ចុះចិត្តមនុស្សក្មេងអញ្ចឹងអត់ដឹងវាមិនត្រូវឆ្លើយវិញអត់យល់ទេព្រោះដល់ពេលអញ្ចឹងមានអារម្មណ៍ថាចែកក្មេងៗឧទាហរណ៍ដល់បើសិនជាគាត់គាត់ចង់ចាប់អារម្មណ៍ប៊ីអញ្ចឹងក៏មានអារម្មណ៍ថាចុំអបបីអពិនចុះមនុស្សក្មេងអញ្ចឹងហើយខ្ញុំមិនត្រូវប៉ាន់ទាំងចឹងខ្ញុំត្រូវវេឲ្យប៉ាខ្ញុំវិញនិយាយលេងអូខេវេនេះវត្ថុអូខេឥឡូវបងមានសំណួរមួយដោយសារតែយើងចូលរួមប៊ីចូលរួមកម្មវិធីរបស់យើងហើយយើងនឹងធ្វើការបកស្រាយមួយដោយសារតែកម្មវិធីរបស់យើងតែងតែមានសំណួរចាក់ដោតមុននេះយើងធ្វើការសាកសួរទៅកាន់ប៊ីអត់មានសំណួរចាក់ដោតទេឥឡូវយើងមានសំណួរមួយដែលកន្លងមកសម្រាប់បងហ្វេនប៊ីក៏ដូចជាពុកម៉ែបងប្អូនមួយចំនួនក៏បានឃើញតាមរយៈសារព័ត៌មានដែលប៊ីបានប្រតិកម្មជាមួយនឹងសារព័ត៌មានមួយចំនួនថាតើបានចុះផ្សាយកន្លងមកហ្នឹងគឺថាយើងបានចុះថា B បានប្រតិកម្មថាគាត់អត់ទទួលយកនៅពាក្យថាអ្នកសិល្បៈគេច្រើនប្រើខ្នងប្រើខ្នងដោយអាចនិយាយបានថាយកខ្លួនទៅដោះដូរដើម្បីបានថតឬក៏អាចឧទាហរណ៍តាមានខ្សែទៅអាចល្បីបានអញ្ចឹង B ពេលហ្នឹងបងចង់ដឹងថាមូលហេតុអីបានពេលហ្នឹង B ប្រតិកម្មជាមួយនឹងពាក្យទាំងអស់ហ្នឹងនិយាយទៅដោយសារតែខាងថាបងមានលោកខំទៅសួរអញ្ចឹងគាត់ឆ្ងល់ថាយើងថតអីច្រើនហើយពេលខ្លះមករឿងតមករឿងមករឿងតមករឿងអញ្ចឹងមានអ្នកណាលើកឬក៏មានខ្នងឬក៏យើងដោះដូរខ្លួនប្រាណអីអញ្ចឹងតែក៏ខ្ញុំតបទៅវាគាត់វិញថាពេលខ្លះមកពីការខិតខំរបស់យើងអាចថានិស័យមនុស្សក៏គាត់ថាបានដែរពេលខ្លះយើងជួបអ្នកដែលគាត់ចង់ជួយយើងទៅឃើញស៊ីសងជាមួយនឹងអតិចរិតការខិតខំរបស់យើងទៀតគាត់ក៏ជួយលើកស្ទួយយើងតែបើថាឲ្យលក្ខណៈថាដោះដូរខ្លួនប្រាណហ្មងអត់អាចទេ
អញ្ចឹងសម្រាប់ B ផ្ទាល់គាត់ថាភិជ្ជរានសិល្បៈដែលចូលមកវាថាគាត់ចូលមកភ្លាមគាត់មានភាពល្បីល្បាញភ្លាមគាត់នឹងអាចប្រើវិធីនឹងអត់មានថាគាត់ប្រើវិធីដោះដូរខ្លួនប្រាណឬក៏គេហៅថា private ជាមួយគ្នាដើម្បីបានភាពល្បីល្បាញឬក៏មានការថតច្រើនអត់បញ្ហាបែបហ្នឹងគឺដូចជា B និយាយអញ្ចឹងបើសិនជាគ្មានសមត្ថភាពគ្មានរបីដែលគាត់ថាអាចនឹងមានភាពល្បីល្បាញទោះបីជាមានយើងអូយចង់ថាបើសិនជាយើងតែមានគំនិតបែបហ្នឹងតែដោះដូរជាមួយគេក៏វាមិនអាចទៅរួចដែរបែរអត់ទី1គឺរូបសម្បត្តិទី2គឺសមត្ថភាពទី3គឺអត្តចរិតបាទជារួមទៅអ្វីដែលយើងចង់ជំរាបជូនហ្នឹងកុំឲ្យពុកម៉ែបងប្អូនគាត់មានការយល់ច្រឡំបន្តទៀតដោយសារតែពេលខ្លះទៅក៏ឃើញថាតារាមិនថាតារាស្រីមិនថាតារាប្រុសទេគឺឲ្យតែមកផ្លែតមកវាថារយៈពេលតែមួយឆ្នាំឯងអញ្ចឹងគាត់ល្បីលឿនអាចនឹងនិយាយបានថាពេលខ្លះគាត់ល្បីចង់ប្រហែលតារារៀមច្បងអាចនិយាយថាប្រដំសងជាច្រើនតារាគេមានកម្រិត A A+ B B+ ហើយគាត់មិនតបានអីផងគាត់តែមិនចូលមួយឆ្នាំពីរឆ្នាំគាត់ចូល B គាត់ចូល A ដែរអញ្ចឹងនិយាយអញ្ចឹងទៅធ្វើឲ្យគាត់មានការសង្ស័យថាអូប្រហែលជាមកពីមូលហេតុទាំងអស់ហ្នឹងប៉ុន្តែនៅពេលនេះ B ក៏បានជំរាបជូនឲ្យដូចដូចឧទាហរណ៍ដូចនៅពេលនេះផ្ទាល់គឺ B គាត់សិតនៅក្នុងចំណោមហ្នឹងដែរវាថាជាមនុស្សដែលចូលក្នុងសិល្បៈលឿនក្នុងការល្បីចាឥឡូវគុំបកែបកានអីចង់ទៅអាយុ B តិច B អាយុប៉ុន្មានឆ្នាំនេះឆ្នាំហ្នឹងអាយុ23 23ហើយក្មេងក្មេងចូលសិល្បៈ21អញ្ចឹងព្រោះ2ឆ្នាំអញ្ចឹងឥឡូវ23ល្មមអីល្មមហ្នឹងគេល្មមគេល្មមចូលសិល្បៈល្បីអត់ទេល្មមនិយាយថាដោយសារតែវ័យវ័យហ្នឹងល្អវ័យហ្នឹងមិនក្មេងពេកមិនចាស់ពេកអញ្ចឹងបើសិនជា B នៅសក់នៅបដាជាមួយនឹងវិស័យសិល្បៈហ្នឹងអាចបានរាប់ឆ្នាំទៀតចាអាចបានយូរវ័យទៅទៀតពួកអីថាល្មមវិស័យ23គឺល្មមមិនថា18 19ក្មេងមិនថារៀងចូល73រៀងវ័យកដាលហើយតែល្មមហ្នឹងមិនល្មមស្អីគឺល្មមគ្រប់យ៉ាងតែម្ដងអរគុណច្រើននៅវគ្គក្រោយខ្ញុំធ្វើការសាកសួរជាមួយនឹង B បន្តទៀតជាមួយនឹងជីវៈប្រវត្តិតខ្លួនហើយសម្រាប់បែបនេះខ្ញុំធ្វើការសម្រាប់បន្តិចមុនសម្រាប់ក៏សូមអរគុណដល់បណ្ដា sponsor ដែលតែងតែឧបត្ថម្ភជាមួយនឹងកម្មវិធីរបស់យើងដែលមានដូចជានេះខ្ញុំក៏សូមថ្លែងអរគុណដល់បកាសបកាសគឺជាភេសជ្ជៈដ៏កម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពី Jensen ដែលមានសារធាតុជាច្រើនសម្រាប់ចំណូលរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងមានការកាចងចាំក៏សូមអរគុណដល់ក្រុមហ៊ុន Travis Special B ខាងជាងគេនិងស្រតន់ជាងគេក៏សូមអរគុណដល់ Safe Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាក្លាយតំណែងផ្សេងៗអរគុណដល់អ្នកនេះសូមសម្រាប់ទីជួបគ្នានៅវគ្គក្រោយស្រវឹងអូយវល់មុខណាបាកមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរំទាំងអស់គ្នាបាកជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាកសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជែលលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកលើកពិភេសជ្ជៈពេញកម្លាំងស្រាបៀស្ប៉េសលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ប៉េសលសូមគុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀស្ប៉េសលខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យស្វាគមន៍កាលបើត្រឡប់ជាមួយនឹងកម្មវិធីយើងជាថ្មីម្ដងទៀតវគ្គនេះក៏មិនក៏វគ្គមួយគឺថាមានសំណួរដែលចាក់ដោតហើយក៏ជាសំណួរដែលពុកម៉ែបងប្អូនតែទៅចង់ដឹងអំពីតារាកិត្តិយសចង់ដឹងថាតារាកិត្តិយសគាត់បកស្រាយយ៉ាងណាបន្តទៀតអូខេឥឡូវបកកាសសិនអីតោះអូខេគឺមកតារាកិត្តិយសមានអារម្មណ៍ថាអូមកសួរគាត់អត់ឲ្យចាក់គាត់សោះគេថាព្រោះថា B ដូចជាសប្ដាហ៍នេះមិនសូវមានសំណួរចាក់ដោត B សោះអញ្ចឹងវាថាអូសួរសប្ដាហ៍នេះអត់ស្ូវបបា
តែដោយសារតាប៊ីអត់សឹងមានរឿងមែនបាទជាតារាមួយអត់សឹងមានរឿងអស្ចារ្យណាអូចឹងទៅឆ្លាស់កនតិចអូខេពោលថាសម្រាប់បងប្អូនទាំងអស់គ្នាមើលពីមុខមាត់របស់ប៊ីតាំងពីសក់ដល់ចុងជើងគឺថាដឹកមិនមែនជាកូនខ្មែរសុទ្ធទេថាកាត់តាំងពីចុងជើងឡើងចង់ដឹងថាអូប៊ីជាកូនខ្មែរសុទ្ធឬក៏ជាកូនកាត់សាស្ត្រអ្វីដែរតែប៉ុន្តែខ្មែរសុទ្ធខ្មែរសុទ្ធខ្ញុំទៅជាអត់ជឿហីមែនណាអត់ទេខ្មែរមែនតើចុះបងដល់ពេលដែលខ្មែរចឹងចង់ដឹងថាតើគ្រួសាររបស់ប៊ីបងប្អូនជាច្រើនមកដូចប៊ីទាំងអស់ឬក៏យ៉ាងម៉េចបងប្អូនមានស្អាតជាងខ្ញុំអូចឹងមានថាខ្មែរប៉ុន្តែសម្រាប់បងប្អូនមុខស្អាតជាងនឹងទៀតស្អាតជាងប៉ុន្តែបើសិនជាបងម៉ែបងប្អូនគិតថាជាបហាជាប៊ីបើយើងអាចនឹងកាត់កូនបតទេឬក៏កាត់អ្នកចិត្តខាងយើងចឹងណាអរយារំផាត់គឺរសាតត្រីមកបើគិតទៅបើប្រៀបពីត្រីមកប៊ីទៅប្រៀបទៅមួយត្រីមកនេះកាមយ៉ាងម៉េចបើប៊ីកូនខ្មែរសោះខ្ញុំខ្មែរទេមិនក៏អត់ស្លូវស្អាតអរឥឡូវសួរនីកាវិញនីកាកាត់អីដែរកាត់ព្រៃវែងព្រៃវែងប៊ីកាត់នៅណាវិញកាត់នឹងពេញឯងតែកាត់ខ្មែរខ្មែរសុទ្ធតែគេនឹងពេញចឹងអាហ្នឹងកាត់ព្រៃវែងអូចាំខំនឹងតិចទៅជាលៀនជាលៀនតិចសបល់ពួកខ្ញុំកាត់ពេញដែរបែបស្អាតដែរចុះប៊ីមានបងប្អូនមកអ្នកដែរបងប្អូនទាំងអស់ពីរនាក់កូនបងអូចេញមកគឺអ្នកពេញមែនហ្មងព្រោះថាអ្នកពេញពីចឹងគាត់ចង់បានកូនតិចតិចឯងសម្រាប់ចែកដីចុះញុំនេះបងប្អូនទាំងពីរនាក់មកខ្ញុំដល់ព្រៃវែងអានេះកាត់ព្រៃវែងអានេះកាត់ព្រៃវែងតិចតិចកាត់សបល់អានេះមុខមាត់អីបែបពេញគេថាត្រេអីប៉ុន្តែសម្រាប់នឹងកាត់ទៅព្រៃវែងតិចមិនចឹងណាតែសារតែនៅខែព្រៃវែងវារឿងក្តៅជាអីគេយល់លេងបីសម្រាប់ប្អូនប្អូនចូលសិល្បៈឬក៏អត់ទេប្អូនឥឡូវគាត់កំពុងទៅប្រឡងទី12តែមើលទៅដូចគាត់រៀនសាលាសិល្បៈដែរតែគាត់ថាអាហ្នឹងស៊ីសងលើគាត់គាត់ប្រឡងខ្លួនឯងឬក៏មិនអញ្ចឹងស្រេចតែគាត់អញ្ចឹងណាចុះអប៊ីមានធ្លាប់ណែនាំប្អូនឲ្យចូលទៅផ្សាយសិល្បៈមានថាអត់ធ្លាប់ណែនាំផលិតករថាខ្ញុំមានប្អូនផងម្នាក់មុខមាត់ចេះស្អាតបានចេះអីធ្លាប់ទេតើតោះឡោះចាំមានដែរគេថាចង់ឲ្យបងអូនចូលហើយអឺបើចង់ភាគរយទៅជើងអត់ចង់ចង់ឲ្យគាត់រស់ស៊ីចង់ឲ្យគាត់អីវិញអត់ចង់ឲ្យគាត់ចូលសិល្បៈអីមិនឃើញហត់ទេឃើញអីចឹងណាចាំពីស្អាណាចូលសិល្បៈហត់អឺអាចហត់ហត់ហត់ខ្លះខ្លះដែរមូលហេតុអីបានហត់ដោយសារតែយើងពេលខ្លះយើងថតយើងអីចឹងក្រុមកណ្ដៅថ្ងៃក្រុមអីនិយាយទៅដូចអ្នកធ្វើការក្នុង office ហេធ្វើការក្នុង office គេស្រួលឥឡូវបងសួរពីអារម្មណ៍ពិតសម្រាប់សិល្បៈដូចគ្នាណាសម្រាប់គិតថារស់ស៊ីហើយនឹងសិល្បៈតើមួយនឹងសំលុយជាងមិនឆ្នាំគេរស់ស៊ីបើតែបើយើងគិតទៅសប្ដាហ៍ថ្ងៃយើងសិល្បៈរកបានតែមួយរូបហេទៅតែអាចរស់ស៊ីបើសិនជា down វិញទៅហ្មងតែរស់ស៊ីខ្ញុំនៅចាញ់មួយនឹងអីអត់ចាញ់រហូតអត់ទុកលឿនជាងមានជាងហោស៊ីស្រោមកស៊ីអស់ហ្នឹងបើយើងហោទុកវាទុកគឺទៅទៅប្រចាំមកយកនេះចេះលះហោស៊ីទៅចេះយកហោស៊ីយកទុកពីទៅអូខេឥឡូវនេះខ្ញុំមានសំណួរចាក់ដោតមួយវគ្គនេះគឺវគ្គទី3ហើយប៉ុន្តែអត់មានសំណួរណាចាក់ដោតកញ្ញា B សោះតែម្ដងបងប្អូនប្រកាសជាបានឃើញហើយ B គឺស្អាតមែនតើគឺថារូបសម្បត្តិរបស់គាត់ក្មេងហើយស្អាតទៀតហើយក៏មានភាពល្បីល្បាញទៀតចង់ដឹងថាតើសម្រាប់ B វិស័យសិល្បៈកន្លងមក2ឆ្នាំនេះតើធ្លាប់ពីអ្នកធំអ្នកដែលគាត់មានឋានៈខ្ពស់ខ្ពស់អ្នកដែលគាត់គិតថាគាត់អ្នកមានធ្វើការអីចឹងណាខាងរស់ស៊ីឈ្មោះអីឈ្មោះចាគេហៅថាហ្នឹងឯងឈ្មោះធំធំចឹងហ្នឹងថាមានដែរធ្លាប់ពីអ្នកដំណងទឹកប៊ីដែរទេអត់មានមានទេហេតុអីបានជាអត់ដែរធ្លាប់មានឫសាតែយើង private ទាំងលេខទូរស័ព្ទទាំង account ឬក៏យ៉ាងម៉េចអាចថា private គាត់ថាបានហើយអាចមួយទៀតឫសាតែ level មួយការងារហ្មង level មួយការងារសតយើងអត់មានពេលចូលទៅក្នុងសង្គមចូលក្នុងអីចឹងហ្នឹង
ដែលស្អីយើងខកខើតែរឿងថតរងថ្ងៃចាប៉ុន្តែនៅតែមាន account Facebook ដែលគេអាចអ្នកតំណកញ្ញាប៊ីបានចុះតែធ្លាប់មានតែគេឆាទៅដែរទេអត់ធ្លាប់ទេអត់ធ្លាប់ទេធ្លាប់ហ្នឹងចង់ឆែក account លេខតិចលេខតិចហ៎មានទេតតុំតិចអត់មានទេអត់មានទេអរិយតែអវ័យដែលយើងសួរនេះដោយសារតែយើងដឹងស្រាប់ហើយថា B គឺគាត់មានត្រីមុខស្អាតហើយភាពល្បីល្បាញរបស់គាត់គឺទូទាំងប្រទេសគេទទួលស្គាល់ហើយថាគេស្គាល់គាត់ថាគាត់ជាអ្នកណាគេអញ្ចឹងខ្ញុំគិតថាអញ្ចឹងវាអាចនឹងមានអ្នកធំឬក៏មានអ្នកណាគេចាប់អារម្មណ៍គាត់តាមរយៈរូបសម្រស់របស់គាត់អញ្ចឹងបើគាត់ឆ្លើយថាអត់គាត់ជារឿងរបស់គាត់តែបើគាត់ថាអត់មែនយើងអត់ដឹងថានិយាយទៅវិញអញ្ចឹងខ្ញុំគិតថាពាក្យថារូបសម្បត្តិស្អាតស្អាតមិនត្រឹមតែអ្នកធំទេគាត់សុយអ្នកធម្មតាអ្នកដែលគាត់មានឋានៈធម្មតាធម្មតាក៏គាត់ចង់ថាពេញចិត្តឬក៏គាត់ស្រឡាញ់ដែរអញ្ចឹងណាប៉ុន្តែគាត់ថាការដែលសួរនេះមិនមែនយើងគិតថាអត់ស្អាតថាតែតែមានទេបាទស្រឡាញ់មិនមែនទេគឺសំដៅទៅលើទូទៅទាំងអ្នកធំទាំងអ្នកតូចទាំងអ្នកធម្មតាតែម្ដងចាព្រោះថាអ្វីដែលយើងសំដៅទៅគាត់ថាចង់ថាមានអ្នកតាក់តងច្រើនឬក៏អត់តែប៉ុណ្្នឹងឯងព្រោះថាមិនប្រកាសថាអត់តែល្បីត្រូវតែគេតាក់តងណាព្រោះបើសិនជាយើងជាមនុស្ស private យើងអត់សូវចូលចិត្តបង្ហាញឲ្យគេដឹងថាយើងជាអ្នកណាគេក៏អត់សូវមានអ្នកតាក់តងដែរដូចនេះការអញ្ចឹងគាត់ចូលចិត្ត private ក៏អត់សូវបង្ហាញដូចលេខទូរស័ព្ទអីក៏ដាក់ទៅលើ profile ទូរស័ព្ទ Facebook តែម្ដងស្ដាប់តែដល់ធ្វើការសហការចាឥឡូវនេះគឺចង់ដឹងចេះវិញចង់ដឹងថា B ការដែល B ចូលវិស័យសិល្បៈដំបូងចូលថតដំបូងបំផុតចូលតាមរយៈអ្វីគេចូលដំបូងមកចូលតាមរយៈការ casting បើចូលការជំនាន់មុនហ្មងអានឹងចូលរយៈតាមរយៈបងប្អូនហ្នឹងតែអានឹងយើងមិនអាចដេសាយូរហើយយើងផ្អាកមួយរយៈអីបើចូលក្រោយនេះគឺចូលដេសាការ castingវាដំបូងឡើយក៏អត់ចេះសម្ដែងដែរបើនិយាយសម្ដែងវិញគឺអត់ចេះហ្មងតែដោយសារមានគាត់អ្នកណែនាំហើយយើងខំខំខ្លួនឯងដែរអញ្ចឹងណាអញ្ចឹងក៏ចេះទៅមុខទៅមុខទៅមុខរហូតទៅហើយក៏អត់គិតថាល្បីដែរគ្រាន់គិតថាវាជាការងារចុះ B បើសិនជាអនាគតទៅ B នៅតែបន្តវិស័យសិល្បៈឬក៏ B គិតថានឹងទៅរកស៊ីអ្វីផ្សេងទៀតចាំមើលថាវិស័យសិល្បៈនឹងទៅជាបែបណាទៀតតែបើសិនជាឲ្យចោលអត់ចោលទេតែគាត់ថាយើងអាចយកតាមមុខរបរនឹងមួយបានទេយើងក៏ទៅចាប់អីផ្សេងទៀតហើយឥឡូវខ្ញុំសុំសំណួរចាក់ដល់មួយទៀតប៊ីហងអត់មានតែគេតរៈតំណមក B ទេទាំងអ្នកធំទាំងអ្នកតូចទាំងអ្នកធម្មតាចុះដឹងថាតើបើសិនជាមានគេពេញចិត្តគេចង់គប់គងជាសំភារៈជារបស់ទ្រព្យជាមុខរបរផ្សេងផ្សេងទៅដល់ B តើ B គិតថានឹងអូខេទទួលយកដែរទេនឹងចាំមើលដែរថាគេមនុស្សមកចឹងណាតែបើមើលហើយគិតថាគេអូខេហើយយើងក៏ទទួលយកអត់ទេអត់អត់ព្រមព្រៀមទេមើលយើងមើលសិនព្រោះអីខ្ញុំមិនដឹងហើយហ่าនិយាយទៅអញបានមួយអាទិត្យទេយើងលឿនវិញបីថ្ងៃដែរបីថ្ងៃលឿនទេអញ្ចឹងដល់ទោះជាមានគ្រប់យ៉ាងទោះជាអត់អីអត់អីក៏ត្រូវមួយខែដែរណាមួយខែលឿនទៀតលឿនណាស់មួយខែគេបងមួយខែចាបើសិនជាគិតថាការគិតរបស់យើងគេមានអ្វីគ្រប់យ៉ាងហ្នឹងយើងគិតមួយខែក៏គាត់ណាមួយខែក៏រៀងគួសមដែរតែមិនមែនទៅតែប៉ិតមនុស្សយើងមើលមួយឆ្នាំក៏មើលអត់ទាន់ជុំដែរណានេះបងចឹងតែការទៅយូរណាហ្នឹងឯងចាអូគេដែរបងសិតតែប្រៀបធៀបអូខេឡើងប៊ីបងចង់សួរមួយទៀតដែរសារតែយើងដឹងស្រាប់ថាឡើងប៊ីគឺមានការគ្រប់គ្រងច្រើនមែនតើតាំងពីសមត្ថភាពសម្ដែងតើប៊ីមានចោះកង់តាជាមួយក្រុមហ៊ុនណាមួយធ្វើជាតួប្រចាំអីទេចោះមួយខាងក្រុមហ៊ុនសាស្ត្រាតែពេលនេះនៅតែបន្តការចោះកងតាជាមួយឬក៏យ៉ាងម៉េចទៀតដោយសារតែមួយរយៈហ្នឹងខ្ញុំរវល់រៀនអញ្ចឹងណាតែសោះអញ្ចឹងទៅរៀងពជាខ្លួនមកមួយរយៈអីចោះបើសិនជាយើងចោះកងតាអញ្ចឹងបើសិនជាផលិតកម្មផ្សេងឬក៏ស្ថានីយ៍ទូទួលផ្សេងផ្សេងហ្នឹងក៏ចង់ចាប់អារម្មណ៍អញ្ចឹងហើយប៊ីទៅធ្វើការថតឲ្យផលិតកម្មគាត់ហើយទូគាត់អញ្ចឹងតើប៊ីនឹងទទួលការឬក៏យ៉ាងម៉េចនិយាយទៅបើសិនជាមានឱកាសនឹងទទួលហើយដោយសារចង់សាកល្បងការងារថ្មីថ្មីជាមួយក្រុមការងារថ្មីថ្មី
េះរឿងថ្មីថ្មីផ្លែកផ្លែកចឹងដែរនឹងទទួលអញ្ចឹងបើសិនជាកំឡុងពេលនឹងបន្តពីធ្វើការផ្សព្វផ្សាយហើយសម្រាប់ផលិតករក៏បានឃើញតាមរយៈការសម្ភាសអញ្ចឹងគាត់នឹងអាចតតងពីទៅធ្វើការថតបានណាចូលទៅពេលខ្លះអញ្ចឹងដោយសារតែបងគាត់ថាផលិតករមួយចំនួនក៏គាត់ថាពីគាត់ជាជាប់កុងត្រាឲ្យផលិតកម្មណាមួយអញ្ចឹងគាត់អាចហ៊ានធ្វើការតតងគាត់ខ្លាចល្អកវាថាអត់ព្រមទទួលថតចាអញ្ចឹងមានន័យថាពីគាត់បានកុងត្រាជាមួយនឹងផលិតកម្មសាស្ត្រាក៏ប៉ុន្តែនៅតែអាចថតនៅជាមួយនឹងផលិតកម្មផ្សេងទៀតក៏បានដែរដោយសារតែប៉ុន្តែមិនមែនថតបានហ្មងទេតែដោយសារតែយើងរវល់រៀនអញ្ចឹងវារៀងផ្ដាច់ហើយឥឡូវហ្នឹងក៏រៀងស្ងាត់ដែរដោយសារចង់រៀនអញ្ចឹងរៀនឲ្យចប់មកលើរៀនចប់ហ្នឹងត្រូវបានថតផ្សេងផ្សេងទៀតបានហើយអញ្ចឹងកងអាចបញ្ជាក់មកថាយើងកងការរយៈពេលប៉ុន្មានឆ្នាំនៅផលិតកម្មកងការរយៈពេល3ឆ្នាំតែឥឡូវបាន2ឆ្នាំជាងហើយអូអញ្ចឹងបន្ទាប់ពី B តើរៀនចប់អាចនៅកងការនឹងផតដែរអញ្ចឹងបន្ទាប់ពីផតយើងអាចថតធម្មតាបានទូទៅមួយណាក៏យើងអាចធ្វើការថតបានដែរអូខេចាអរគុណច្រើនមែនទែនសម្រាប់បញ្ញាពីចាគឺថាសប្តាហ៍នេះគឺសប្បាយរីករាយមែនទែនដែលមានសំណួរសួរទៅកាន់កញ្ញាប៊ីក៏ប៉ុន្តែមិនសូវមានជាសំណួរចាស់ដាច់ច្រើនទេព្រោះដោយសារតប៊ីក៏មិនសូវជាមានរឿងបញ្ហាអត់ស្រូវអីទេមើលនេះចរិតប្រព័ន្ធនៅខាងក្រៅហ្នឹងគឺគេក៏សំដែងចឹងដូចគ្នាចាំមិនចឹងនិយាយចាំបើថាយើងស្គាល់គេក៏អត់សំដែងទេមិនក្រិតទេនឹងអត់សំដាមិនចឹងគេនិយាយចឹងគ្នាថាចេះពេលទៅយើងពេលទៅថតពេលអីចឹងទៅពេលច្រើនចរិតគាត់ចឹងគឺគាត់អត់ទៅអញ្ញៃអ្វីដែលគាត់និយាយពីច្រើនការប៉ិនគាត់អត់និយាយគឺក៏អត់ស្អីដោយសិល្បៈដូចនីការដូចអីចឹងថាពីក៏អត់ស្អីបាត់បែនទេទៅវិញទៅមកគឺគាត់ត្រង់ទៅត្រង់មកវិញថាអ្វីដែលគាត់និយាយគឺជាការប៉ិនហើយគាត់ចាំមែនថាខ្ញុំនិយាយអត់ប៉ិនទេខ្លះអត់ប៉ិនមានទេខ្លះលាក់បាំងតែបើប៊ីគឺគាត់ត្រង់និយាយមកមើលចាំមើលទៅដូចកូនក្មេងចឹងសួរនិយាយគ្នានិយាយទៅយូរបើអត់ដៃគូខ្លួនឯងសួរនិយាយគ្នាប៊ីយកឡើងសួរនិយាយនេះសួរបែបឡើងចាចេះប៉ាំងទៅប៉ាំងមកមកសួរអីឆ្លើយនឹងហើយអ្វីដែលឆ្លើយគឺការប៉ិនដូចឧទាហរណ៍ថាយើងថាប៊ីងហ្នឹងតនេទៅញ៉ាំអីអត់គេថាអូខេបើថាគាត់តនេគាត់ទៅញ៉ាំគាត់ទៅញ៉ាំបានថាអត់គឺអត់បើចាំមានតែថាខ្ញុំមិនសិនជាហើយខ្ញុំអត់តនេទៅខ្ញុំទៅហើយមែនហើយអូនេះកាអូនេះនឹងទៅញ៉ាំអីអត់ទេតែគេអត់គាត់ច្រើននៅពេលនេះកាន់តែពេលនេះកម្មវិធីរបស់យើងក៏ដល់ទីបញ្ចប់ហើយខ្ញុំបានក៏សូមកាន់តែបន្តសម្រាប់តាមពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទូទាំងសេចក្ដីជូនក៏ដូចជាឯកឧត្តមលោកជំទាវទាំងអស់ដែលស្ថាបតែយើងមិននេះធ្វើការលេខសោច្រើនហើយពាក្យពេចន៍ទៅធ្វើការនិយាយទៅអាចនឹងពេលខ្លះមានការកត់ស្គាល់អញ្ចឹងសូមកាន់តែបន្តចាជាមួយនឹងកម្មវិធីអាចកំបានក្រៃឆាតារាពីទូទៅប្រញូក៏ពិតជាអរគុណសម្រាប់ពុកម៉ែបងប្អូនឯកឧត្តមលោកជំទាវទាំងអស់គ្នាដែលតែងតែចូលចិត្តតាមដានទស្សនារាល់កម្មវិធីអាចកំបានក្រៃឆាតារាពីទូទៅប្រញូក៏ដូចជាកម្មវិធីព័ត៌មានផ្សេងផ្សេងទៀតផងដែរហើយក៏សូមអភ័យទោសបើសិនជាមានកាយវិការក៏ដូចជាសំណួរឆ្កប់ឆ្កងឬក៏លលូកចាងណានោះក៏សូមអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនផងដែរហើយក៏ជាចុងក្រោយក៏សូមអរគុណដល់កញ្ញា B ចាដែលបានផ្តល់ពេលវេលាដ៏មានតម្លៃក្នុងការធ្វើបទសម្ភាសជាមួយនឹងកម្មវិធីរបស់យើងគឺថាបកស្រាយយ៉ាងក្បោះក្បាយតែម្ដងចាគឺថាពិតមិនពិតគឺមិនដឹងទេចាតែអ្វីដែលជំរាបជូនគឺជំរាបជូនអរហើយចឹងអ្វីដែលពុកម៉ែបងប្អូនបានចង់ដឹងចង់លើពីកញ្ញា B ពីកញ្ញា B ទីធំបាក់បើចង់ដឹងពី B ដឹងអរហើយចាអូខេឥឡូវចំពោះកញ្ញា B ផ្ទាល់មានពីពេចអីសម្រាប់ការផ្តល់ជូនទៅកាន់អ្នកដែលធ្លាប់ជួយយើងតាំងដើមរហូតដល់ពេលបច្ចុប្បន្ននេះដែរទេចា៎ជាចុងក្រោយនេះខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់គ្នាដែលតែងតែគាំទ្រនេះខ្ញុំតាំងពីដើមហើយអរគុណអ្នកជំរុញទឹកចិត្តទាំងអស់គ្នាជាពិសេសអ្នកទេសអីចឹងគាត់អត់ដែរប្រឆាំងអត់ដែរអីមួយចឹងហើយសុខចិត្តហើយក៏សូមជូនពរដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់គ្នាឲ្យមានសុខភាពល្អហើយធ្វើដំណើរទៅទីចិត្តទីឆ្ងាយប្រកបដោយសុខភាពចាអរគុណបងសូមចង់ចង់ចេះមែនថាចង់ចប់កម្មវិធីអញ្ចឹងចង់ឲ្យ
បបីគាត់អរគុណបាទលោកវិវគាត់ឈ្នះនេះគេមកស្រាប់ពីច្រើនគាត់សំដាយឈ្នះនេះគេទឹកមកគាត់លេងគាត់និយាយល្អបន្តែទឹកមកគាត់ធ្វើស៊ីគេលើចិត្តគេលេងធ្វើបានទេចាំមកចាប់ឥឡូវអរគុណនីការមួយសម្រាប់នីការអញ្ជើញចូលក្នុងកម្មវិធីអញ្ចឹងខ្ញុំអរគុណបាទលក្ខណៈអរគុណឈ្នះនេះហ្នឹងហើយតោះតោះតោះសាក់សាក់ទីគេមកចាប់កម្មវិធីតោះឈ្នះនេះបាទឈ្នះនេះ1 2 3 actionអរគុណច្រើនណាស់កញ្ញានីកាហើយក៏អរគុណដល់បុរិទ្ធដូចគ្នាជាពិសេសអ្នករៀបចំកម្មវិធីនេះតែម្ដងដែលបានអញ្ជើញនាងខ្ញុំឲ្យមកកាន់កម្មវិធីនេះអរគុណដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់គ្នាដែលបានគាំទ្រនាងខ្ញុំបានអរគុណស្ដាប់នៅគាត់ចង់ទៅស៊ីយើងគឺលក្ខណៈអង្គមិញតែភ្នែកមិញចង់ថាចង់ស៊ីហ្មងចង់តែគេថាផ្អែមលុយគឺនោះនេះលក្ខណៈបាត់ពីទូអង្គមួយមិនក្រាយគេប៉ុន្តែពុះពលចា៎បាទពីចឹងត្រេមមកគាត់ស៊ីពុះពលហ្មងទូអង្គវាច្រើនពេកតែមានកាយមានស្លូតមានពុះពលមិនគេក៏មិញចឹងថាចេះមិញអណៃពុះពលប៉ុណ្្នឹងហ្នឹងមកនីកាពុះពលជាងណៃទៀតឥឡូវនីកាក៏ការលេងណាណ៎ឥឡូវសានីកាវិញទៅសាតែត្រេមមកទៅប្រភេទកាយនេះគ្នាអឺអត់ចាញ់ទេអត់ចាញ់ទេអូខេអូខេអរគុណបាទនៅពេលនេះកម្មវិធីរបស់យើងក៏ដល់ទីបញ្ចប់ហើយខ្ញុំក៏សូមអរគុណទៅដល់ sponsor ដែលតែងតែឧបត្ថម្ភជាមួយនឹងកម្មវិធីរបស់យើងដែលមានដូចជានេះខ្ញុំក៏សូមថ្លែងមកគុណទៅដល់បាកាសបាកាសគឺជាបេក្ខជនប៉ូលកម្លាំងនេះមួយពីប្រទេសកូរ៉េដែលផ្សំពីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំក៏សូមអរគុណដល់ក្រុមហ៊ុន Travel Special B ខ្លាំងជាងគេនិងសម្រាប់តូនជាងគេក៏សូមអរគុណទៅដល់ Safe Home Technologyប្រណកម្មបំពាក់គំនិតសុខភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការដូចជាក្លែងតំណែងផ្សេងផ្សេងក៏សូមអរគុណដល់ហាងលក់សម្ភារៈបំពាក់ Mr. Man Mr. Man គឺមានលក់សម្ភារៈបំពាក់បរិការនាទីទាន់សម័យ Mr. Man គឺមានទីតាំងជាប់ជាមួយនឹង Station ជាចុងក្រោយក៏សូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អធ្វើដំណើរទៅទីចិត្តទីឆ្ងាយប្រកបទៅដោយសុខភាពពេលស្រវឹងកុំបើកបរពេលសិនជាបើកបរសូមកុំភ្លេចពាក់មួកក៏ដូចជាពាក់ខ្សែក្រវ៉ាត់ក៏សម្រាប់ពេលនេះជាមួយនឹងកម្មវិធីអាកម្មក្រៃឆាតារាពីរទូរបស់ប្រិយយុចាក៏សូមអរគុណសូមជម្រាបលា Bye bye.